ឯមិនជាទីមេត្រីអបអសាតូផងកាលការករនីស៊ុនសៀវមៃលងងារជាលោកជុំเตียวបន្ទាប់ពី55ខណ្ឌត្រាស់បង្កប់តែងតាំងនឹងផ្ដល់ឋានៈមួយនេះចាថាតើជាឋានៈអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នារាជធានីភ្នំពេញ ល <Tab> ាករណីតៃខ្វាន់ដូសុនសៀមីត្រូវបានព្រះករាណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាទ្រាស់បង្គាប់តែងតាំងនឹងផ្ដាល់ឋានៈជាជំនួយការសម្ដេចវិបុលសេនាភក្ដីសៃឈុំប្រធានប្រសិទ្ធិនីតិកាលទី4មានឋានៈស្មើនឹងអគ្គនាយកបន្ថែមលឺមុខងារបច្ចុប្បន្ន ដោយពុំទទួលបានប្រាក់បំនិចមុខងារគូជំរាបជុនថាលោកជំទាវសូនសៀមគឺជាកីឡាករករនីជម្រើសជាតិកម្ពុជាផ្នែកវិទ្យាសាតៃខ្វាន់ដូដែលទទួលបានមេដាយសំរិទ្ធកីឡាអាស៊ីអាគ្នេយ៍ឆ្នាំ2011នៅប្រទេសឥណ្ឌូនេស៊ីនិងទទួលបានមេដាយមាសនៅឆ្នាំ2013នៅប្រទេសភូមាហើយក៏ទទួលបានមេដាយមាសក្នុងព្រឹត្តិការណ៍អាស៊ីឆ្នាំ2014និងទីក្រុង ឥន្ទនសាធារណរដ្ឋកូរ៉េចាសូមចូលរួមអបអរសាទរផងពេលនេះកាលការនីស៊ុនស៊ីមីឡងងីជាជំនតឿហើយបន្ទော်ពីព្រះមហាខ្ស័នទ្រាស់បង្គំតែងតាំងនឹងផ្ដាល់ឋានៈជាជំនួយការសំដាយវិបុលសេនាភក្ដីសាយឈុំប្រធានប្រសិទ្ធិនីតិកាលទី4មានឋានៈស្មើនឹងអគ្គនាយកបន្ថែមលើមុខងារបច្ចុប្បន្នហើយអ្វីដែលសំខាន់នោះពុំទទួលបានប្រាក់បំណាច់មុខងារ នៅក្មេងពិតមែនប៉ុន្តែសៀវមីពិតជាមានសមត្ថភាពខ្លាំងណាស់ចា៎ហើយតេកតងនឹងព័ត៌មាននេះដៃក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា